អញ្ចឹងយើងបាន3ថ្ងៃហើយនៅក្នុងកិច្ចនៃការសិក្សាប្រតិបត្តិហើយព្រឹកនេះយើងបន្តនៅក្នុងកិច្ចចម្រើននិងបដិបត្តិដោយពីព្រឹកមិញយើងបានស្ងប់ស្ងាត់បដិបត្តិនៅវេលាចិត្តភ្លឺរួចរាល់ទៅហើយព្រឹកនេះក៏យើងបន្តនៅក្នុងកិច្ចចម្រើននៃការបដិបត្តិបន្ថែមទៀតនៅព្រឹកនេះគឺផ្សារភ្ជាប់អំពីការបញ្យលពីថ្ងៃម្សិលមិញដើម្បីឲ្យយកគីវចរទាំងឡាយក៏ដូចជាការគ្រប់ប្រតិបត្តិរបស់យើងគឺមាននៅលក្ខណៈមួយកាន់តែច្បាស់ហើយអ្វីដែលសំខាន់គឺការទូមានផ្លូវចិត្តរបស់យើងព្រោះការទូមានចិត្តនេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកថាគឺបុគ្គលខ្លួនឯងជាអ្នកទូលមានខ្លួនដោយខ្លួនឯងបានលោកពោលថាមនិលភិក្ខុទាំងឡាយអ្នកទាំងឡាយគប្បីឬក៏អ្នកទាំងឡាយចូលជាអ្នកទូលមានខ្លួនជាប្រកដីជាអ្នកមានខ្លួនឃុំក្រងដោយល្អជាអ្នកទូលមានចិត្តដ៏ប្រសើរហើយរមែងនៅជាសុខនៅជាស្រួលព្រោះថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងខ្លួនឯងគឺជាគតិរបស់ខ្លួនឯងណែចូលរក្សាខ្លួនឲ្យបានល្អដូចជានាយពិនិត្យដែលរក្សានៅរដ្ឋឬក៏សេះអាចានៃដល់បណិតរបស់ខ្លួនយ៉ាងណាចូលអ្នករក្សាឃុំក្រងខ្លួនឯងឲ្យបានល្អក៏យ៉ាងនោះដែរអញ្ចឹងក្នុងអត្តន័យហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានពោសំដែងរួចហើយហើយយើងអ្នកបរិបត្តិខ្លួនយើងក៏យើងបានដឹងខ្លួនយើងរួចហើយថាធម៌នេះអប់រំគ្មាននរណាមកអប់រំជំនួសយើងបានទេកើតធម៌ក៏គ្មាននរណាកើតជំនួសយើងដែរអ្នកណាចម្រើនអ្នកនឹងកើតធម៌ហ្នឹងអ្នកណាទូលមានអ្នកនឹងបានអ្នកណាព្យាយាមអប់រំទូលមានរាល់ថ្ងៃរាល់ពេលរាល់វេលាអ្នកនឹងបានស្ងប់បានសុខបានចម្រើនអ្នកនឹងទៅវាមានបានអ្នកណាពោពុតបងសំដែងមកអញ្ចឹងហើយថាខ្លួនទីពឹងខ្លួនខ្លួនជាកតិរបស់ខ្លួនចូលទូលមានខ្លួនដោយខ្លួនឯងណែអង្គុយបដិបត្តិសមាធិនេះមានអ្នកណាទូលមានខ្លួនដោយខ្លួនឯងគឺសត្វតែទូលមានដោយខ្លួនឯងទាំងអស់គ្រូនេះគ្រាន់តែជួយប្រាប់ជួយបង្ហាញផ្លូវទេបណ្ណាកាធម៌កើតអាស្រ័យការព្យាយាមអត់ធន់ការព្យាយាមបដិបត្តិរបស់លោកយាយលោកតាប្រកបណាគ្រប់ផងណែអញ្ចឹងធម៌នេះវាជាសច្ចភាពវាមិនខុសពីអ្នកស៊ីបាយអ្នកមិនស៊ីឃ្លានអ្នកស៊ីឆ្អែតវាមានតែប៉ុណ្្នឹងរាល់ការទូលមានចិត្តដូចគ្នាចឹងដែរបើអ្នកទូលមានចិត្តខ្លួនឯងបានសុខបានស្ងប់ខ្លួនឯងមានអ្នកណាមកសុខមកស្ងប់ជាមួយយើងបើយើងមិនចេះអប់រំទូលមានចិត្តខ្លួនយើងវាការຕົកខ្លួនយើងមានអ្នកណាមកការຕົកជាមួយយើងមិនចឹងសុខតុកវាកើតដោយសារខ្លួនយើងតែម្នាក់ឯងវាមានអាណានេះមកឲ្យកើតអញ្ចឹងសច្ចភាពនៅពេលដែលយើងអង្គុយសមាធិនេះយើងឃើញណាយើងឃើញថាសុខនឹងតុកវាកើតឡើងព្រោះអាស្រ័យខ្លួនឯងការចម្រើនធម៌នេះបានធម៌មិនបានធម៌ស្ងប់មិនស្ងប់ក៏អាស្រ័យខ្លួនឯងហេចុះអាស្រ័យខ្លួនឯងយ៉ាងម៉េចទៅមកទីពឹងគ្រូមកទីពឹងកិច្ចសិក្សាបដិបត្តិហើយដល់ថាស្ងប់ស្ងប់បានអាស្រ័យខ្លួនឯង
ដូចអង្កើតទេដឹងថាទេរឿងគ្រូសមាធិគ្រូបដិបត្តិវាខុសពីគ្រូស្ដោះគ្រូផ្លុំវាខុសពីគ្រូមើលជំងឺរឿងគ្រូបដិបត្តិមកប្រាប់មកពយល់មកថាបណ្ណចម្រើនធម៌កើតកើតចម្រើនបានបានរឿងរបស់យើងវាមិនអ្នកណាអ្នកចម្រើនឲ្យយើងកើតអញ្ចឹងខ្លួនយើងជាអ្នកទូលមានខ្លួនយើងខ្លួនយើងជាអ្នកគ្រប់គ្រងមើលចិត្តរបស់យើងអត់មានអ្នកណាមកអង្គុយមើលចិត្តយើងទេណាតែព្រះអរិយបុគ្គលទាំងឡាយព្រះសម្មាសម្ពុទ្ធក្តីហ្នឹងក៏ព្រះអង្គមិនមែនមួយថ្ងៃមួយថ្ងៃអង្គុយតែមើលចិត្តបរិស័ទដែរព្រះអរហន្តទាំងឡាយក្តីណាមិនមែនអង្គុយតោះព្រះអង្គលោកមានបរិចិត្តវិជ្ជាមានអធិវិធិវិជ្ជាហើយព្រះអង្គចេះតែដើរមើលចិត្តគេអាម៉េចហើយគេធ្វើអញ្ចេះគេធ្វើចុះវាអាម៉េចហើយអាហ្នឹងចរិតអ្នកបថុជជនទេវាចូលចិត្តតែអាញ៉ៃដឹងរឿងគេហ្នឹងអរិយបុគ្គលលោកមិនទៅខ្វល់ទេមានកិច្ចត្រូវដឹងបានដឹងអញ្ចឹងបានដូចព្រះមហាកស្សបៈអញ្ចឹងហ្នឹងណាពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងព្រះនិព្វានទោះថាព្រះមហាកស្សបៈដឹងទេអត់ដឹងផងហើយព្រះអរហន្តផងមិនក៏មិនដឹងថាលោកអត់បានគិតលោកអត់បានចាប់អារម្មណ៍ព្រោះលោករវល់បំពេញកិច្ចរបស់លោកដែរលោករវល់បដិបត្តិតខ្លួនលោកដែរលោករវល់ប្រោះបរិស័ទដែរដល់អាជីវកណានាំគ្នាកាន់អំបោះដែលធ្លាក់មកយើងឃើញអំបោះខ្សែអំបោះដែលធ្លាក់ពីលើអាកាសមកឃើញហើយក៏សួរទៅបានដឹងថាប្រពុតព្រះព្រះនិព្វានហើយនៅក្រុងកុសិនារាគេទេដល់តែគិតដែរណាមិនលោកឲ្យតែមានប្រចិត្តវិជាមានមโนវិទ្ធិឬក៏អធិវិធិវិជាឬក៏ពពពេនវាសានុសតិវិជាដើរតែមើលគេមើលឯងខុសរបៀបអរត់អរិយទេផងហ្នឹងអ្នកខ្លះអត់យល់ទេចុះព្រះអរហន្តនេះក៏គ្មានដឹងខ្យល់អីចេះទេព្រះអរហន្តគេដឹងខ្យល់ណាស់យើងតើតែមិនដឹងហ៎គេតែតបាតណាបាតណៃអរត់អរិយដូចអ្នកខ្លះអញ្ចឹងធ្វើសមាធិធ្វើសមាធិគ្មានចង់រត់ថយទេចង់ធ្វើសមាធិឲ្យឃើញនេះឃើញនោះទៅដើមមើលគេមើលឯងនេះវាទៅអញ្ចឹងហើយដល់អញ្ចឹងមានការថយព្រោះធ្វើហ្នឹងវាជាប់ដោយកិលេសវាជាប់ដោយតណ្ហាធ្វើដើម្បីចង់បាននេះចង់បាននោះហើយការបដិបត្តិពធនេះដើម្បីឲ្យអស់ទៅសូន្យទៅពីការចង់បានពីការលោភលន់ពីភាពជាប់ជំពាក់ហើយឯងធ្វើប្រាថ្នារឿងចង់បានវាមិនត្រូវដល់អញ្ចឹងអ្នកខ្លះមានបានថយអីចម្រើនសើពកដាជីវិតវាមិនព្រមទៅមុខសោះហើយជាឆ្ងល់ទេខ្ញុំដូចវាមិនបានឃើញអីគេសោះវាមានដែរអ្នកមិនឃើញអីនោះតាមនិស័យប៉ុន្តែខ្លះចម្រើនធម៌អញ្ចឹងមានសេចក្តីប្រាថ្នាធំគេហៅមហិច្ឆតាយៈប្រាថ្នាធំធ្វើធម៌ដើម្បីចង់ឃើញចង់ដឹងចង់ឮរឿងគេឲ្យតែបានភ្នែកភ្លឺបន្តិចដើរមើលគេមើលឯងណាចង់បានប្រាជ្ញចិត្តវិជាដឹងចិត្តគេអង្គុយតែមើលចិត្តគេហើយចប់ហើយអានេះមានយោគីវចរមួយចំនួនអញ្ចឹងធ្វើធម៌ប្រាថ្នាខុសវាផ្ទុយពីធម៌ព្រះណាហើយព្រះអរិយបុគ្គលមិនចឹងទេព្រះពុទ្ធអង្គម្ចាស់ក៏ចឹងដែរព្រះអង្គជាព្រះពុទ្ធព្រះអង្គជ្រាបច្បាស់នៅត្រៃលោកទាំង3ប៉ុន្តែសួរថាព្រះអង្គជាតដាលមើលទេវតាមើលមនុស្សអត់ទេបងប្រមាលមើលនិស័យសត្វហ្នឹងមើលតែសត្វណាគួរដល់និស័យព្រោះបានព្រោះមិនបានក៏ព្រះអង្គមិនទៅព្រោះដែរ
អានឹងចឹងហើយក៏មិនមែនមើលតែអង្គុយតែមើលហ្នឹងដែរអត់ទេអាតែសណាញ់ញៀនព្រះអង្គលោកពិចារណាដោយញៀនរបស់ព្រះអង្គក្នុងការពិចារណាថាសត្វណាមាននិស័យជាប់គួរប្រោះរួចមើលទៅព្រះអង្គដឹងថាសត្វនេះសមគួរព្រះអង្គទៅប្រោះចាប់បាត់ហើយមិនមានអីវាណាស់តែយើងបឋិជននេះតើញាចូលចិត្តដឹងរឿងគេឈឺឆ្អាលរឿងគេអាគ្រឿងរបស់គេសោះហ្នឹងជុំកាលតើអាគេមកឲ្យដឹងហ្នឹងក៏ព្យាយាមដឹងណាគេយាមសួរព្យាយាមដេញដោលដាក់គូតមិនទាន់សួរអាម៉េចអានេះចាអានោះចោះយាយនេះចេះយាយនោះចោះកូនហើយអាម៉េចអីប្តីហើយអាម៉េចអីញាតហើយអាម៉េចអីរងថ្ងៃធ្វើការងារអីស៊ីអីគួយតែដេញដោលគេដល់ណែអានោះវាអ្នកតនេទេដែលធ្វើចឹងនោះបើអ្នកដែលគេរវល់គេខ្វល់កិច្ចការងាររបស់គេគេទូលមានគេគេខ្វល់កិច្ចការគេមិនអស់ផងរកពេលឯណាទៅឈឺឆ្អាលរវល់រឿងគេច្រើននោះវាមានតែអ្នកតនេក្នុងឯងដែលចូលចិត្តទៅដើរទៅសំរឿងច្រើនហ្នឹងដើរទៅសួរគេដេញដោលគេជជែកឬជជែកគល់ណែអានេះអាម៉េចអីអានោះអាម៉េចអីតាណាអាម៉េចយាយនោះអាម៉េចអីណែវាដូចអ្នកស៊ើបអង្កេតខ្លាំងណាស់អញ្ចឹងហើយគ្មានរឿងរបស់ឯងសោះរឿងរបស់គេសោះណាមនុស្សខ្លះហ្នឹងវាយ៉ាប់អញ្ចឹងអាហ្នឹងគេហៅថាអន្តបុព្វជនវាអញ្ចឹងចរិតដូចសត្វរុយអញ្ចឹងណាចូលចិត្តតែហាស្វែងរកគ្រឿងលិមួកគ្រឿងឆ្អេះឆ្អាបវាខុសពីកល្យានបុព្វជនកល្យានបុព្វជនអត់ទេអាណាញេអាញាយច្បុកច្បល់ខុសបែបខុសបាត់គេអត់ទៅទេគេទៅរកតែកន្លែងសប្បុរសតរកលែងអ្នកចេះដឹងតរកលែងអ្នកទូលមានណែវាខុសគ្នាណែខុសគ្នាអញ្ចឹងហើយយើងឃើញថាមនុស្សយើងហ្នឹងវាមានអញ្ចឹងលក្ខណៈចរិតបែបផែនរបស់មនុស្សអញ្ចឹងមិនថានេះហើយដែលយើងគប្បីទូលមានចិត្តយើងខំក្រងចិត្តយើងទូលមានចិត្តយើងដោយខ្លួនយើងអត់មានអ្នកណាមកទូលមានចំនួនយើងបានទេណែអត់មានណាមទូលមានចំនួនយើងទេសក់នឹងຕົកនេះក៏អត់មានណាឲ្យយើងបានដែរណែចេះចែកបនចែកកុសលគ្នាប៉ុន្តែចែកបាបអត់មានណាចែកឲ្យគ្នាបានណាណាណាចែកបាបបើចែកបនមកគ្នាទទួលលឿនប៉ុន្តែចែកអាក្រក់ចែកពាលីឲ្យគេគេមិនយកទេវាមានតែបាបវាប៉ះតែពាលីដូចគ្នាទេបើគេយកនោះណាវាដូចយើងមនុស្សអញ្ចឹងណាចែកមាសចែកប្រាក់ឲ្យគ្នាយកបើចែកលិមួកឲ្យមិនយកប៉ិនបើចែកលិមួកឲ្យឆ្កែចែកលិមួកឲ្យសត្វវាយកណាចែកឲ្យរុយវាយកអសាកសពនៅក្នុងផ្ទះគ្មានចែកគ្នាទេយកទៅដុតយកទៅកប់ប៉ិនបើចែកឲ្យសត្វថ្មាតវាយកវាស៊ីវាខុសគ្នាអញ្ចឹងអញ្ចឹងមនុស្សយើងដូចគ្នាអញ្ចឹងខុសគ្នាអញ្ចឹងហើយចិត្តនេះត្រូវខំក្រងណាដោយខ្លួនឯងព្រះលោកសំដែងអញ្ចឹងណាអញ្ចឹងតែចាំពុទ្ធព្រះអង្គលោកផ្ដាំមកអញ្ចឹងថាចូលទូលមានខ្លួនដោយខ្លួនឯងណាហ្នឹងឃ្លាទី1តែចាំអញ្ចឹងចូលទូលមានខ្លួនដោយខ្លួនឯងចូលខំក្រងរក្សាខ្លួនដោយខ្លួនឯងណាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងខ្លួនឯងជាគតិរបស់ខ្លួនឯងអញ្ចឹងត្រូវខំក្រងខ្លួនឯងឲ្យបានល្អទើបបាននៅសេចក្តីសុខសេចក្តីចម្រើនបានណាទូលមាន
និយាយព្រឹងទូលមានចឹងដឹកឃើញទៅដល់ពធរៈមួយអង្គឈ្មោះភិក្ខុអ្នកថាញ៉ាំងកលកោដាក់រឿងហ្នឹងដំបងឡើយចេះចង់លើករឿងហ្នឹងជាតួយ៉ាងណាព្រោះពធរៈផងលោកមានអាជាស្រ័យម្យ៉ាងរបស់លោកចឹងទៅនៅសម័យថ្ងៃមួយមានពធរៈមួយអង្គលោកនិមន្តទៅបិណ្ឌបាតក្នុងក្រុងសាវត្ថីនិមន្តចេញពីវត្តចេតពនទៅធ្វើដំណើរតាមផ្លូវជួបនឹងបរោះកំសត់ម្នាក់ស្លៀកសំពត់ដាច់ដាចរហែកលីនង្កលទៅភ្ជួរស្រែហើយបរោះកំសត់ហ្នឹងគាត់ជាអ្នកស៊ីឈ្នួលជួស្រែឲ្យសេដ្ឋីចិញ្ចឹមជីវិតរស់មកគេហ្នឹងហៅថាជាអ្នកស៊ីឈ្នួលជួរស់គេណាអាហ្នឹងសម័យមុនបើសម័យឥឡូវនេះគេមិនសូវមាននង្កលអីរទេះគោឯងមុនទេប្រាសិតតែគ្រឿងជនហើយឥឡូវនេះហ៎ហើយដល់ចឹងទៅមកដល់ពាក់កណ្ដាលផ្លូវក៏ពធរៈហ្នឹងឃើញបរោះហ្នឹងទៅលោកមានអាជាស្រ័យលោកអាណិតទៅសួរថាអីបរោះបើសិនជាអ្នកឯងបួសទេបើសិនជាអ្នកឯងធ្វើការរងឯងមើលទៅដូចជាវាពិបាកណាស់ហត់ណាស់ខ្វល់ខ្វាយណាស់ហើយអ្នកឯងមើលទៅគ្មានទីពឹងអីពិតប្រាកដទេបានអ្នកឯងបួសអ្នកឯងមានទីពឹងល្អពិតប្រកបដល់អញ្ចឹងបរោះកំសត់ហ្នឹងថាទេទូខ្ញុំកណាចង់បួសដែរប៉ុន្តែអ្នកណាបំបួសពធរៈថាទេបើសិនជាឧបាសកចង់បួសអាត្មាបំបួសអីបើថាលោកម្ចាស់បំបួសខ្ញុំកណាបួសក៏បួសក៏បួសក៏នាំតាហ្នឹងទៅវត្តចេតពុនឲ្យងូតទឹកងូតអីជ្រះកាយស្អាតហើយនាំចូលទៅក្នុងរោងឧបោសថហើយក៏បំបួសដល់បំបួសឧបសម្បទាទៅជាភិក្ខុរួចរាល់ទៅមាននាមថានង្កលកោដៈណែភិក្ខុព្រោះគាត់ហ្នឹងជាអ្នកស៊ីឈ្នួលជួរអីជួរដីជួរស្រែគេហើយពេលដែលទៅវត្តហ្នឹងគាត់លីនង្កលគាត់ហ្នឹងទៅជាមួយដែរណានង្កលគាត់ណាលីទៅដាក់នឹងក្បែររោងឧបោសថហ្នឹងហើយអាកំណាត់សម្ពុតដែលគាត់ស្លៀកដាច់ដាច់ប្រហែកប្រឡាក់ដីប្រឡាក់អីអាចបណ្ណាឲ្យផងយកទៅបយួរនឹងមេឈើជាមួយនាងកលក្បែររោងឧបោសថហ្នឹងដល់តាបួហើយមករយៈក្រោយមកកាត់ចិត្តអត់សក់ចង់សឹកលោកអត់សក់លោកដល់អញ្ចឹងលោកក៏ព្រោះអាទម្លាប់ហ្នឹងថាធ្លាប់មនុស្សវាធ្លាប់ព្រលឹមឡើងទៅជួដីឲ្យគេធ្លាប់ព្រលឹមឡើងលីនាងកលទៅកាន់ស្រែដល់អញ្ចឹងវាធ្លាប់ញាក់ពីសង់ឡើងមកនឹកឃើញមិននឹកឃើញធយអាចិត្តហ្នឹងឯងចង់និយាយថាចិត្តហ្នឹងវាធ្លាប់វាសន្សំវាយើងនិយាយថាប្រភេទនៃចិត្តហ្នឹងអាជីវ័ននៃចិត្តហ្នឹងវាសន្សំរឿយរឿយជាមួយអាការងារប្រចាំថ្ងៃវាដិតជាប់ណាវាដិតជាប់កុបពីយកមកដល់អញ្ចឹងទៅនឹកអត់សក់ចង់សឹកដល់នឹកអត់សក់ចង់សឹកដោយសារនឹកឃើញរឿងខ្លួនឯងពីអតីតនេះអញ្ចឹងមកថាខ្លួនឯងបួសហើយហ្នឹងมันបានគិតថាត្រូវធ្វើអីទេដល់តែជាប់អារម្មណ៍អតីតនោះដល់អញ្ចឹងវាទៅជាកើតកំណត់អត់សក់អញ្ចឹងមកថាអ្នកដែលអត់សក់ហ្នឹងវាមកតែពីរឿងកិលេសហ្នឹងហើយបានតែអត់សក់ហ្នឹងណែអត់សក់ហ្នឹងព្រោះតែកិលេសហ្នឹងឯងវានាំឲ្យអត់សក់មិនមានធម៌ក្នុងចិត្តហ្នឹងមិនចេះអត់សក់ទេព្រោះមានកិច្ចតែធ្វើច្រើនអត់តែពេលធ្វើកិច្ចការអស់ហំបានផងតែមានពេលណាអត់សក់កោតអត់ទេ
ហើយដល់លោកមានធ្វើលោកអត់សុកលោកអត់មានកិច្ចអីត្រូវធ្វើទៅអារម្មណ៍ហ្នឹងវាមិនទាន់បួសដំបងបួសកាយមិនទាន់បួសចិត្តហ៎កាយបួសហើយបើចិត្តមិនទាន់បួសឯណាវានៅជាប់ហៅជាប់ជាតិអ្នកស្រុកមកឡើយវាមិនទាន់អស់ជាតិអ្នកស្រុកណាដូចអ្នកតំបោះថ្មីថ្មីចឹងវាមិនទាន់ធ្លាប់នៅជាប់កំណត់អ្នកស្រុកជ្រើដល់ចឹងលោកក៏ធ្វើដំណើរទៅក្បែរនាងកលហ្នឹងទៅរកនាងកលរបស់លោកហ្នឹងហើយទៅរកកណាត់សម្ពុតដែលស្លៀកឈួរដៃហ្នឹងទៅដល់ឃើញលោកឈរសម្លឹងដល់ឈរសម្លឹងលោកកាត់ចិត្តមួយមកទៀតថាណែបុគ្គលអត់អៀនខ្មាស់លោកថាចឹងណាតាមបុគ្គលអត់អៀនខ្មាស់ដល់អញ្ចឹងញង្កលកោដាក់ហ្នឹងលោកនិមន្តទៅទីញង្កលដែលលោកទុកហ្នឹងមុននឹងបួសហ្នឹងនៅក្បែររោងឧបោសថហ្នឹងទៅសម្លឹងមើលទៅលោកកើតចិត្តមួយលោកទូលមានខ្លួនលោកលោកថាណែបុគ្គលដែលអត់អៀនខ្មាស់អ្នកឯងបានបួសហើយត្រត្រង់សម្ពុតពរអមចិត្តដែលកើតឡើងដោយសទ្ធារបស់អ្នកដតីរស់នៅក្នុងធម៌វិន័យដ៏ស្រួលណាស់អ្នកឯងចង់ទៅជួស្រែធ្វើខ្ញុំគេទៀតលំបាកហាលថ្ងៃហាលភ្លៀងទៀតឬក៏យ៉ាងម៉េចណែដល់អញ្ចឹងទូលមានកើតចិត្តទូលមានខ្លួនឯងយេណាទូលមានលោកទូលមានខ្លួនលោកអ่ะលោកថាណែអ្នកកលកោដាក់អ្នកឯងបានបួសជ្រកក្រោមម្លប់ធម៌វិន័យល្អណាស់អ្នកឯងអត់អៀនខ្មាស់ចង់ទៅសឹកចង់ទៅជួស្រែធ្វើខ្ញុំគេរស់មកគេទៀតឬក៏យ៉ាងម៉េចដល់លោកពិចារណាឈរសម្លឹងរឿយម្នាក់ឯងហ្នឹងទៅអាចិតអត់សុកហ្នឹងបាត់ទៅលែងចង់សឹកវល់ទៅកត់វិញទៅ2 3ថ្ងៃក្រោយមកទៀតកាត់ចិត្តអត់សុកទៀតហ្នឹងលោកនិមន្តទៅទៀតឲ្យចេះទៅចឹងដល់ពេលណាលោកចិត្តអត់សុកលោកទៅមើលនាងកលលោកហ្នឹងហើយទទួលមានតែចឹងរឿយហ្នឹងដល់និយាយពីប្រទេរៈទាំងឡាយប្រសងដែលនៅក្នុងទីវត្តហ្នឹងណាឃើញលោកនិមន្តចុះនិមន្តឡើងទៅហ្នឹងក៏សួរអ្នកអាវុសោគោដាក់ឲ្យចុះអ្នកឯងចុះឡើងហ្នឹងទៅឃើញតែឈរសម្លឹងនាងកលអ្នកឯងដើរចុះដើរឡើងហ្នឹងអ្នកឯងហ្នឹងមានរឿងអីមានបញ្ហាអីបានអ្នកកលកោដាក់ថាខ្ញុំទៅជួបអាចារ្យខ្ញុំណាទៅជួបអាចារ្យរបស់ខ្ញុំគាត់ថាទៅជួបអាចារ្យរបស់ខ្ញុំហើយដើរអញ្ចឹងទៅប្រធារៈទាំងឡាយហ្នឹងជាប្រថុចជនដែរលោកមិនទៅដឹងអីបងខ្លះក៏សើចចំអកថាណែនាងកលក៏ដាក់ផ្លូវអ្នកឯងទៅនេះវាជាផ្លូវគ្មានអ្នកដើរគ្មានបានប្រយោជន៍គ្មានបានកាយទេទៅនឹងនឹងទៅមានរឿងអីទេចេះតែទៅស្ងាត់អ្នកឯងហ្នឹង
លោកក៏មាត់ហ៎លោកនៅស្ងៀមចឹងទៅពីរថ្ងៃក្រោយលោកទៅទៀតណែទៅទទួលមានខ្លួនលោកទៀតដល់ទទួលមានខ្លួនលោកទៀតនៅពេលហ្នឹងចិត្តរបស់លោកចាប់ដើមរសាយមែនទេណាណែកាលមុនសន្សំអារម្មណ៍អារម្មណ៍ដែលជាប់រឿងអតីតដល់តែពេលហ្នឹងលោកសន្សំពីការទូមានចិត្តរបស់លោកក្នុងភិវៈជាអ្នកបួសវិញគេវាត្រឡប់វិញហ៎អញ្ចឹងអានេះហើយជាការផ្លាស់ប្ដូរខ្លួនឯងអញ្ចឹងយើងចង់និយាយថាបុគ្គលម្នាក់ម្នាក់គ្មាននរណាមកផ្លាស់ប្ដូរខ្លួនយើងក្រៅពីខ្លួនយើងទេគ្មាននរណាមកផ្លាស់ប្ដូរខ្លួនឯងក្រៅពីខ្លួនយើងខ្លួនឯងទេអត់មាននរណាមកផ្លាស់ប្ដូរគ្មានទេវតាគ្មានប្រអនប្រព្រំណាមកផ្លាស់ប្ដូរខ្លួនយើងបានអើមានដែរយើងល្ងងយើងមិនស្គាល់ផ្លូវសេពគប់សប្បុរសគេជួយប្រាប់ជួយផ្លូវឲ្យដឹងដល់ផ្លូវនេះអព្ភផ្លូវនេះល្អប៉ុន្តែត្រង់តែថាអនុវត្តបានមិនមែនជារឿងរបស់អ្នកដតីជារឿងរបស់ខ្លួនយើងផ្ទាល់រឿងរបស់ខ្លួនយើងអាហ្នឹងចឹងដូចទៅសាលារៀនចឹងណាមិនមែនគ្រូហ្នឹងបញ្ចូលចំណេះឲ្យយើងនេះគ្រូគ្រាន់តែបង្ហាញពីមេរៀនដែលត្រូវរៀនកម្រិតនៃការសិក្សាទៅរៀនពីអីពីអីឲ្យយល់ដឹងប៉ុន្តែរៀនចេះមិនចេះវាអាស្រ័យលើខ្លួនឯងជាយាមរៀនសូត្រខ្លួនឯងបន្តពីការគ្រូណែនាំយល់យ៉ាងណាការបដិបត្តិដូចគ្នាចឹងណាស្ដាប់គ្រូពន្យល់ហើយស្ដាប់គ្រូណែនាំហើយប៉ុន្តែបើយើងមិនបានអប់រំទូលមានខ្លួនយើងមិនបានជាយាមអប់រំរវាងព្រមខៀខាំងចិត្តរបស់យើងឲ្យល្អទេក៏រត់ធោះស្ងប់មិនឃើញអត់ទេនេះអញ្ចឹងត្រូវទូលមានខ្លួនយើងសម្លឹងមើលចិត្តខ្លួនយើងបើថាចិត្តនេះយើងមើលថាចិត្តហ្នឹងវាស្ងប់ត្រូវរក្សាឲ្យនឹងនៅល្អបើឃើញថាចិត្តនេះវាអត់ស្ងប់ទេចិត្តហ្នឹងវាទៅរៀងមានដូចយ៉ាងកលកោដាក់អញ្ចឹងត្រូវទូលមានថាចិត្តអើយចិត្តឯងកុំខូចពេកណាចិត្តឯងខូចយូរហើយឥឡូវនេះល្មមឈប់ខូចហើយចិត្តឯងពីមុនបោកខ្ញុំបានណាពីមុនខ្ញុំមិនទាន់ស្គាល់ធម៌មិនទាន់ដឹងធម៌អ្នកឯងនាំខ្ញុំវង្វេងច្រើនហើយច្រើនឆ្នាំណាស់ច្រើនក្រាស់ច្រើនក្រែលហើយឥឡូវនេះឈប់បោកខ្ញុំទៅណាខ្ញុំឈប់ចាញ់បោកចិត្តឯងទៀតហើយខ្ញុំឈប់ចាញ់បោកឯងទៀតហើយណាឯងឈប់ទៅទៀតណាតែជាប់អីតែគិតអីបើជីវិតនឹងវាខ្សឹងខ្សាយគ្មានអីទីពឹងហ៎នៅជាប់អីទៀតណែរៀនទូមានចិត្តខ្លួនយើងអញ្ចឹងតែកាលណាយើងពិចារណាអញ្ចឹងគឺយើងចាប់ដាប់ដោះចិត្តយើងបដាវាមិនទាន់បានភ្លាមទេប៉ុន្តែចិត្តហ្នឹងវាចាប់ដាប់ដោះពីអាភិបជាប់ចម្ពាក់ណែអញ្ចឹងអាហ្នឹងបើយើងចាប់ក្នុងអង្គធម៌ដែលយើងបានរៀនគឺកាមឆន្ទៈណានិវរណធម៌ណាយានណាកាលណាក៏ប្រងកាមឆន្ទៈសេចក្តីចម្ពាក់ក្នុងអារម្មណ៍ចម្ពាក់ក្នុងអារម្មណ៍មានអីខ្លះចម្ពាក់ក្នុងអារម្មណ៍ជាទីត្រេកអរចម្ពាក់ក្នុងអារម្មណ៍ជាទីប្រាថ្នាណែអានេះសត្វតែចតុកាមឆន្ទៈសេចក្តីច្រណែនឈ្នានេះក៏សត្វតួកាមឆន្ទៈដែរនេះអាការច្រណែនការឈ្នានេះគ្នានឹងក៏រាប់បញ្ចូលនៅក្នុងកាមឆន្ទៈដែរណាអានេះចឹងមួយទៀតគឺជាអ្នកពេញចិត្តនៅក្នុងអារម្មណ៍ជាទីសប្បាយរីករាយកកាយនេះជាទីអារម្មណ៍បង្ហូរចូលមកកាមឆន្ទៈនេះសេចក្តីចម្ពាក់សេចក្តីប្រាថ្នាកាលឡើងគេទេយើងកំពុងអង្គុយសមាធិនេះកាមឆន្ទៈនេះវាទាញចិត្តយើងឲ្យទៅជាប់នេះជាប់នោះគិតនេះគិតនោះចម្ពាក់នេះចម្ពាក់នោះគេនេះពេលខ្លះអង្គុយមកភ្នែននឹងគ្មានបានធូរអីទេបានតែកាមឆន្ទៈនឹងវានាំយើងរៀងមានអារម្មណ៍ទៅគិតនេះទៅជាប់នោះជាប់នេះជាប់ចុះជាប់ឡើងភ្លេច
្លាត់សតិអត់ដឹងតែខ្លួនឯងកំពុងអង្គុយសមាធិតែទេទៅដូចដូចសម័យព្រះអញ្ចឹងណាណាប្រតិរៈមួយអង្គលោកមានក្មួយបួសនោះណាដល់មានក្មួយបួសទៅដល់បួសហើយចិត្តនឹងចេះនឹកគិតមាននឹកគិតក្នុងធម៌អីណានៅក្បែរបងបំរើបងនៅក្បែរពូនឹងបំរើពូបក់ផ្លឹកផងអីផងប៉ុន្តែអារម្មណ៍មិនមែននៅក្នុងហ្នឹងឯណាអារម្មណ៍នោះទៅរៀងមាកាមឆន្ទៈវិទានទៅអញគិតថាអញបួសបន្តិចទៀតទៅអញសឹកដល់អញសឹកទៅអញទៅទិញគោចិញ្ចឹមបានគោចិញ្ចឹមហើយអញគោនឹងវាធំហើយលក់ហើយសំលុយអញការប្រពន្ធណែចិត្តប៉ុបអង្គុយបក់ផ្លាត់ទេបក់ផ្លាត់ឲ្យលោកពូហ្នឹងណាឲ្យលោកមីហ្នឹងណាអង្គុយបក់ផ្លាត់ណាហើយដល់អញការប្រពន្ធហើយអញយូរតិចទេអញបានកូនមួយដល់កូនអញរៀងធំចេះដើមតិចអញនាំកូនអញមកថ្វាយអង្គុំលោកពូណែថ្វាយអង្គុំលោកពូហើយបើវាមិនថ្វាយអង្គុំហើយប្រពន្ធហ្នឹងមិនមើលកូនអញដាក់វាមកដៃណែកុំឲ្យវារឹងរូសមែនឯណាកំពុងអង្គុយបក់ផ្លាត់មិនដាក់មកដៃអីអាផ្លាត់កំពុងបក់ដាក់ប្រកេះលោកពូភូសកំពុងនៅលើក្រែណែដាក់ផាំងទៅលោកពូភ័យអីមិនទេលោកណែនេះមកវាយប្រកេះឯងហើយលោកព្រះអរហន្តណោះយកតាហីលោកណែនេះវាយប្រពន្ធវាមិនវាយប្រកេះឯងវាយក្បាលឯងណែនោះលើថាលោកពូដឹងថាវាយប្រពន្ធមិនទៅមកវាយក្បាលឯងរត់ប្រូចណែពតដឹងថាលោកមេហ្នឹងដឹងចិត្តបានតែចាប់ឲ្យភិក្ខុទាំងឡាយទៅចាប់មកនាំទៅឲ្យព្រះទូលមានណាបានស្ងប់អារម្មណ៍ស្ងប់ចិត្តទៅនេះចង់និយាយពីរឿងកាមឆន្ទៈវិទានចិត្តហ្នឹងកុំអង្គុយណាហើយយើងកុំអង្គុយគិតទៅហ្នឹងទៅស្អីខ្លះទេអារម្មណ៍ចេះទៅហ៎មួយថ្ងៃទល់ល្ងាចហ្នឹងជុំកាលទៅអត់មានបានឲ្យជាដុំកំភួនអីទេគុយតារៀងមានគុយតគិតអញធ្វើនេះអញគិតនោះអញគិតនោះអ្នកខ្លះគិតយកតែមែនតែនគិតដល់ដល់បាយឆ្ងាញ់ដេកលក់ហើយដល់ដល់គិតជាសាច់ការអត់មានទាំងអស់បានតែសាច់កម្មព្រោះសាច់ការវាអត់បានតែសាច់កម្មមកសាច់កម្មអីបានតែក្តៅក្រហាយខ្លួនឯងបានតែការຕົកខ្លួនឯងការຕົកខ្លួនឯងមិនអស់ចិត្តយល់ដល់ដល់អ្នកនៅជុំវិញខ្លួនទៀតអាចិត្តហ្នឹងវាក្តៅហើយវាក្តៅដល់គេដល់ឯងទៀតគេទេអាហ្នឹងចឹងហើយដល់គិតមកវាអត់អីទាំងអស់តែទេមានអីប៉ននិយាយថាពីគិតនោះគិតដូចគិតដូចផែនដីមួយរស់ម្នាក់ឯងអញ្ចឹងមកគិតអស់ចាគំនិតនេះអញ្ចឹងមកថារឿងចិត្តនេះតែបដោយវាចេះទៅហើយដើរហើសរីអត់ញ៉ាទៅចិត្តអនាថាចិត្តអត់មានក្រិតអត់មានច្បាប់អីត្រឹមត្រូវអីចិត្តនេះអាហ្នឹងអញ្ចឹងរៀនដាក់ក្រិតចិត្តហ្នឹងទៅហើយដល់ញ៉ាងកលកោដាក់នោះលោកទូលមានចិត្តលោកអញ្ចឹងទូលមានខ្លួនលោកហ៎ហ្នឹងឯងទៅក៏លោកចិត្តក៏ស្ងប់ទៅក៏លោកព្យាយាមចម្រើននៅសមាធិវិបស្សនាទៅក៏លោកបានសម្រេចទៅជាព្រះអរហន្តទៅនេះនឹងកលកោដៈនេះហើយក៏លោកឈប់ទៅកាន់នឹងកលឡើងទៀតណាបាទអញ្ចឹងប្រធារៈទាំងឡាយវិខទាំងឡាយឃើញលោកអត់ដែលទៅទៀតក៏សួរទៅអាវុសោហើយអាវុសោឯងឡើយដូចមិនដែលឃើញទៅគ្រូអាចារ្យដូចមុនទៀតអីអាម៉េចហ៎ឥឡូវហ្នឹងតាំងពីមុនខ្ញុំមិនតន់កាត់លះបងបណ្ដាញគឺកលេសខ្ញុំតែងតែទៅជួបអាចារ្យរបស់ខ្ញុំទូលមានរាល់ថ្ងៃឥឡូវនេះខ្ញុំបានកាត់ផ្ដាច់បណ្ដាញគឺកលេសទាំងឡាយអស់ហើយអញ្ចឹងហើយខ្ញុំមិនមានកិច្ចអីត្រូវទៅទៀតទេដល់អញ្ចឹងប្រធារៈទាំងឡាយថាអីលោកនេះអួតគុណពិសេសនាំរឿងនេះទៅទូលព្រះ
អ្នកថាពិខុនេះអង្គលគោដាក់នេះពោលអួតគុណពិសេសដែលមិនមានក្នុងខ្លួនអ្នកថាខ្លួនឯងបានសម្រេចធម៌ព្រះលោកតាមនាលពិខុទាំងឡាយកូនតថាគតពិតជាបានសម្រេចលុះដល់ទីបញ្ចប់នៃបព្វជិកកិច្ចហើយកិច្ចអ្នកបួសទៅដល់កំពូលគឺអរហត្តមគ្គអរហត្តផលឯងបានព្រះអង្គរលឹកគាថានឹងមកណាថាចូលអ្នកទាំងឡាយណាមនាលពិខុទាំងឡាយចូលអ្នកទាំងឡាយទូលមានខ្លួនដោយខ្លួនឯងចូលអ្នកទាំងឡាយអប់រំខ្លួនដោយខ្លួនឯងព្រោះថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងអ្នកដតីឯណានឹងទីពឹងកើតយើងគិតមើលងាប់ម្នាក់ឯងកើតម្នាក់ឯងណាកើតមកម្នាក់ឯងងាប់ទៅម្នាក់ឯងអត់មានទេអត់មានបិចស្ពាយទៅជាមួយទេតទេតអស់បើនិយាយពីកើតមកតទេហោះតកាមកកផ្លេស្លៀកគ្មានផងណាស្រាតដល់កោអត់ទាំងអស់ហ្នឹងអលីងអលីងហ្នឹងគ្មានទេណាឲ្យមកជូនហើយដឹងក្តីមកជូនហើយខោអាវសំពត់អាវសាស្បែកជូនផ្ទះជូនច្បែកជូនកូនជូនចៅជូនមានជូនពេជ្រដល់ងាប់ទៅតទេបើគេពេញចិត្តកប់ទៅគេកប់ទៅយូរយូរទៅអស់អលីងសល់ឆ្អឹងឆ្អឹងពុកខុយអស់ទៅដីផេះផង់អស់បើគេដុតទៅទៀតបើគេមើលឆ្អឹងទុកឲ្យខ្លះទៅជាផេះម៉ត់គ្មានសល់ទៅទៀតមានអីតទេក៏ទេដល់ចាំមនុស្សយើងវាជាប់ដល់ចឹងវាជាប់ច្រើនពេកទៅហើយចាំបើយើងគិតអញ្ចឹងបាយរស់ហើយទេចឹងហ៎ថាព្រះលោកឲ្យយើងគិតយើងរស់យើងររស់ជាមនុស្សត្រូវធ្វើការងារប៉ុន្តែការងារសុចរិតត្រឹមត្រូវល្អព្រោះមនុស្សរស់នៅត្រូវការស៊ីបាយត្រូវការផឹកទឹកត្រូវការដេកនៅចឹងរស់នៅត្រូវធ្វើការបានលុយបានកាក់ទ្រព្យសម្បត្តិទិញផ្ទះឲ្យការជោគមានលុយមានកាក់បាយទឹកនំចំណីហូបងាយតដល់សុំគេណាគេឲ្យទៅស៊ីសម្រាប់តែគេឲ្យស៊ីស្រាប់ចឹងស៊ីម្ដងមកកាលមានអីស៊ីរងថ្ងៃពេកគេស្បីឲ្យឡាអានេះមានដៃមានជើងជាខំប្រឹងរហូតដល់ទៅចាំស៊ីរបស់គេស្រាប់ស្រាប់ត្រូវងាត់គេទៀតអញ្ចឹងព្រះលោកថារស់រកប៉ុន្តែទន្ទឹមនឹងរស់រកកិច្ចការចិញ្ចឹមជីវិតដោយល្អហើយកុំភ្លេចខ្លួនថាជីវិតនេះខ្ចីគេមកទេកុំភ្លេចខ្លួនអញ្ចឹងហើយរស់នៅបដាធ្វើកិច្ចការងារចិញ្ចឹមជីវិតបដាធ្វើសេចក្តីល្អបដាណាសាងសន្សំព្រោះយើងវាមិនទាន់ដល់ត្រើយមិនទាន់ទៅដល់នពៀនអញ្ចឹងសាងសន្សំបារមីនឹងបន្តអញ្ចឹងមកណាមិនមែនដូចអ្នកច្បាស់លាស់ធัวខ្លះហ្នឹងច្បាស់យកតែមែនតែនទៅច្បាស់ដល់លះតិចលះទីយូរលះគ្មានសល់អីពេកលះយ៉ាងម៉េចលះគិតទៅពីដើរទៅទើសគេណាតោះអ្នកធ្វើធัวអ្នកដល់លះអស់ទៅនៅក្នុងព្រៃអាហ្នឹងមកកាហានអ្នកធ្វើធัวអាហ្នឹងធัวជ្រុលនិយមហើយណាអ្នកដែលគេទៅធ្វើធัวក្នុងព្រៃវាតាមបែបអ្នកព្រៃចឹងទៅបើគេអ្នកនៅស្រុកគេមានតាមបែបស្រុកចឹងទៅព្រោះអ្នកសម្ញធัวមិនមែនតែឲ្យទៅចូលព្រៃបានសម្ញធัวឯណាអ្នកខ្លះនៅផ្ទះក៏សម្ញអ្នកខ្លះនៅវត្តក៏សម្ញអ្នកខ្លះនៅតាមផ្លូវក៏សម្ញវាតាមឧបនិស្ស័យទេហើយខ្លះតោះនៅជាប់ការងារនៅជាប់កូនចៅចឹងទៅធ្វើធัวមិនបានធัวទេទៅធ្វើសល់មិនបានសល់អីទេចាំទៅដល់លះការងារអស់លះកូនលះចៅលះគ្រួសារអស់លីងកុំឲ្យជាប់ឲ្យស្អាតតែមកចាំតែធ្វើធោះប៉ិនមានបានទៅដល់ស្អាតទេដល់ពេលហ្នឹងងាប់ស្អាតតែមកគ្មានបានទៅរបន់ឲ្យឃើញតាន់នេះស្មានតែជីវិតហ្នឹងរស់ដូចឯងតថ្លៃទៅចាំពេលនេះចាំទៅធ្វើធោះខ្ញុំមិនទាន់ងាប់ទេឥឡូវហ្នឹងអត់មានគិតថាជីវិតវាមិនទៀងទេណាវាមិនមែនដូចយើងគិតចាំថានេះហើយយ៉ាថាបុគ្គលល្ងងខ្លៅតែងពោលសម្ដៅគិតតែខ្លួនឯងរស់យូរគិតតែខ្លួនឯងមិនអីគិតតែខ្លួនឯងប្រសើរបុគ្គលងងខ្លៅតែតែគិតចឹងណាបងវែងខ្លួនអ
ហើយដល់អញ្ចឹងទៅព្រះសម្មាសម្ពុទ្ធក៏ប្រងទូលមានភិក្ខុទាំងឡាយទៅក៏នាំគ្នាសិក្សាគោរពប្រតិបត្តិខំប្រឹងទូលមានរៀងអង្គទៅក៏បានសម្រេចមគ្គផលអស់ទៅអញ្ចឹងគ្រាន់លើកឬនឹងមកបន្តិចនឹងចង់ប្រគេនជំរាបជូនទៅយាយលោកតាថាការអប់រំទូលមានចិត្តនេះគឺយើងត្រូវអប់រំខ្លួនយើងវាផ្ដើមចេញពីខ្លួនយើងទៅមុនហើយបើយើងអត់ខំប្រឹងអប់រំទេទោះបីគ្រូនឹងប្រកែធ្លាក់ពីលើមេឃមកបង្រៀនក៏ដោយក៏ទីពឹងអីមិនឃើញដែរណាដូចអ្នកខ្លះអញ្ចឹងណាអ្នកខ្លះខ្លួនឯងអត់ខំប្រឹងរៀនធម៌វិន័យអីទេมันខំប្រឹងសិក្សាប្រតិបត្តិអីទេខំប្រឹងទៅតាមក្លីបគេអ្នកល្បីបើឃើញថាអ្នកណាល្បីអូខំប្រឹងទៅអែបអបអាណែបអាណប់យកតែមទៅឯងអ្នកធរដែរណែបើឃើញគេអ្នកបណ្ឌិតអ្នកចេះអ្នកដឹងអីខំប្រឹងទៅអោបគេខំប្រឹងទៅលុនតួគេទៅអែបទៅអបតែឯងហ្នឹងអ្នកមានធរខ្លាំងហើយបានទៅនៅបានអញ្ចឹងអូខំប្រឹងទៅតោងក្លីបគេរាល់ថ្ងៃគេថាអញ្ចឹងថាតោងក្លីបរាល់ថ្ងៃពាក្យបច្ចេកទេសបាទណាពាក្យអែបពាក្យអបទៅអែបអបគេយកតែមគេថាឯងនឹងអ្នកធរដែរជួងកាលទៅចូលតាមគ្នាទៅណែឲ្យទៅឃើញអ្នកល្បីអ្នកអីទៅអូសសរទៅហើយដូចគោជិញពីក្រោលអញ្ចឹងព្រូទៅហើយប៉ះតែគ្មានដឹងខ្យល់អីទេបានតែទៅឈូឆហ្នឹងឯងគ្មានចេះអីទេណែបានតែទៅហ្នឹងនេះមានបានអីឃើញអ្នកខ្លាំងសួរគ្មានដឹងខ្យល់អីផងហើយអឺដល់ពេលហ្នឹងគេអឺគេថាគេសាក់កលិបលើគេសាក់គេអ្នកជាន់ខ្ពស់ហើយតែដើរមើងងាយគេណែឯងកាឡាឯងដល់គេទេឯងស្មើគេទេនេះដូចសង្គមហ្នឹងថ្ងៃអញ្ចឹងគេសាក់កឡូគេកឡូលើកឡូខោមហើយដល់អ្នកធေါ်ឥឡូវហ្នឹងមានធေါ်អញ្ចឹងដែរធေါ်គេធေါ်កលិបលើធေါ်កលិបខោមនេះទៅចង្កួតអញ្ចឹងដែរដល់ហ្នឹងថ្ងៃលោកសងខ្លះហ្នឹងថ្ងៃហ្នឹងក៏អញ្ចឹងដែរណែប្រកាមនរឹកអញ្ចឹងអាត្មាតសេថ្ងៃមុនម្ដងដែរតសេប្រក្នុង Facebook ហ្នឹងអាត្មាតសេដាស់តឿនមិនថាឲ្យទេថាព្រះណាព្រះអង្គលោកលះបង់នគរលះបង់រាជសម្បត្តិជាស្ដេចចាក់ចេញតបុះគ្មានវិជ្ជាអីទៅជាមួយទេលះបង់សម្បត្តិជាស្ដេចគ្រប់គ្រងមិនមកប្រទេសគ្រប់គ្រងមកចម្ពោះទ្វីបបើយើងនិយាយថាមហាអំណាចគ្រប់គ្រងសកលលោកព្រះអង្គលោកលះបង់រាជសម្បត្តិលះបង់អំណាចព្រះអង្គយាងតបុះស្វែងរកព្រះធម៌ជាទីបំផុតនៅសេចក្តីទុកដែលឡាយបរិស័ទនេះបច្ចុប្បន្នខ្លះរងថ្ងៃលងនឹងលៀបយុសការៈលោកសង្ខ្លះយាយជីខ្លះរៀនធម៌ដើម្បីតដោលៀបដោតណៈដោតណែងលោកសង្ខ្ខ្លះគ្មានធម៌គ្មានវិន័យអីទេបួសឡើងកាលណាពេញចិត្តទៅប្រមូលលៀបប្រមូលសការៈណែចង់បានតណៈតណែងចង់បានធ្វើជាមេវត្តចង់បានធ្វើគ្រូសូត្រធ្វើចារតិកាធ្វើអនុគុណមេគុណគ្មានចេះអីខ្លះអនុគុណមេគុណខ្លៃជួងកាលមិនមែនតិចទៀនទេជួងកាលគ្មានដឹងងងអីទេគ្មានចេះធម៌វិន័យអីទេមិនមែនតិចទៀនទាំងអស់ហើយសាធុជនទាំងអស់ប្រកាសអនាគតផងនិយាយពីប្រសងមួយចំនួនដែលព្រះអង្គភ្លេចខ្លួននោះនិយាយចឹងតែហេឯងចេះអីតឯងតេះដៀលគេមិនមែនទេចង់និយាយថាអ្នកដែលមិនស្គាល់ដឹងខ្លួនឯងថាជានរណាណាដល់ចឹងគិតតែពីលោភលន់ហើយប្រកាសរឹកប្រកាសរឹកប្រកាសរៀងហើយទៅណាមកណាប្រអួតណែពងអួតស័កពងអួតឋានៈប្រសងអង្គខ្លះអីពាក់អីអាខ្សែកឯណាមេដៃគេស្ថាបនានោះណែពាក់វាមិនដឹងជាពាក់ស្អីយើងជាលោកសង្ឃហ្នឹងណែតែពាក់ខ្សែកកហ្នឹងតែពាក់អាកវ័តស្អីស្អីណាវាដូចជាវត្តតំណងសោះ
ហើយខំប្រឹងប្រអួតគេនេះនេះខ្ញុំហ่ะវាចឹងណាអ្នកស្មាថ្ងៃមុនខែមុនឃើញលោកណានោះបែរអាយុ21ឆ្នាំបន្តិចតួចឯងណាគេសិតតែមានអ្នកណាមេដៃអីជាមហាសេនាស្ថាបនាជាតិឯងហើយបួសមិនទាន់បាន10ឆ្នាំផងឯងបួសជិត20ឆ្នាំឯងមិនទាន់បានមេជើងឯគេមួយផងហើយលោកនោះមេដៃមេជើងគេឡើងកវ៉ាត់ពេញខ្លួនអស់បាទតសារគេដែរថងថាគេក្មេងហើយគេបានចូលរួមចំណាយឯណាកសាងសាលាឯណា3 4 5ម៉ឺនដុល្លារចុះលោកនោះគ្រាន់បើជើងឯងអាចបួសយូរគ្មានសល់អីសោះតខោមួយគ្មានស្លៀកណែលោកនោះសល់លុយអស់ម៉ឺនដុល្លារកសាងបាននេះបានហីសម្បល់លុយគ្រាន់បើគេបានស្ថាបនាជាតិឯឯងនេះណែជួយជាតិអង្គគេដែរបើដូចគ្មានបានអីផងគេជួយគេបានឯងជួយអត់បានណែវាជួយខុសគ្នាបងថ្ងៃគេចូលចិត្តចឹងគេចូលចិត្តអ្នកសំដែងគេមិនចូលចិត្តអ្នកពិតទេគេចូលចិត្តអ្នកដើរតួថ្ងៃនេះណាដើរតួណាអញ្ចឹងបានថាហើយជីវរឿងចែកណោយទៅចោះរឿងចែកណោយបើសិនជាជួបអាសន្នអន់ក្រដើរចែកណោយជួយសង្គ្រោះជនក្រីក្រជារឿងល្អប៉ុន្តែកំយោអំណោយនឹងជាមុខរបរវាមិនល្អទេណាយេនេះមិនមែនប៉ះពាល់អីទេសាធុជនប៉ុន្តែវាអាចប៉ះដែរហើយមើលទៅណាវាអាចប៉ះដែរហើយខ្លះយកការចែកណោយទៅជាមុខរបរទៅវិញវាត្រូវគួចែកចំណេះចែកជំនាញឲ្យច្រើនជាងដើរចែកលុយចែកចរាចែកកម្មាចែកសរុបចែកចំណេះទៅវាបានរស់មកជីវិតចែកអង្គមកបាវស៊ីបានប្រមាណមកពូចទាំងនោះមែនទេសិយចានមកខាយអស់ហើយចុះបច្ច័យចំណេះឲ្យគ្នារៀនមានចំណេះដឹងទៅចិញ្ចឹមមកពូចចិញ្ចឹមមកជីវិតខ្លួនឯងយើងមិនសូវហត់ដើរចែកដើរលុយទឹកលុយភួតទៅដើរចែកណោយផងក៏ចេះរស់ខ្លួនគេហើយមែនទេអូទៅឆោតឲ្យឆោតដឹងចែកថ្ងៃណាអស់ទៀតឃើញប៉ុន្តែมันបន្តឲ្យទេថាចែកហើយអ្នកក្រអ្នកកំសត់នឹងយើងចែកទៅអ្នកដែលគ្មានទីពឹងអ្នកជួបគ្រោះអាសន្នឯអានឹងយើងត្រូវចែកអញ្ចឹងហើយប៉ុន្តែកុំឲ្យអានឹងវាទៅជាទម្លាប់យូរយូរទៅមនុស្សពេលខ្លះវាទៅការរកខ្ជិលយ៉ាអាងថាអញស្រួលមានអ្នកមកចែកហ្នឹងថាអញមិនបាច់ខំប្រឹងពេកណាអានឹងវាទៅចឹងវាទៅប្តីផ្ដួលអានឹងអញ្ចឹងអាងថាមិនស្រួលមានគេមកជួយហ្នឹងអញ្ចឹងមិនបាច់ខ្វល់អីច្រើនទេអញ្ចឹងពេលខ្លះត្រូវផឹកផឹកត្រូវលបែងលបែងទៅអីដល់ពេលស្ទាក់ស្ទាក់ហ្នឹងតែគេសប្បុរសធម៌គេមកជួយហ្នឹងងប់អាអ្នកទៅជួយហ្នឹងជួយយាយតងប់ទៀតជួយម្លងផងអញ្ចឹងថ្ងៃណាដែលឡើងអញ្ចឹងមកថាចែកចំណេះចែកកំណត់បានរកកំណត់ឃើញបើចែកអញ្ចឹងចែករកកំណត់ឃើញចែកមិនឃើញហ្មងវាមិនឃើញមានកំណត់ទៅណាវាឃើញតែបានតែកាពះហ្នឹងស៊ីឲ្យជួអាចចោលទៅវាមិនដឹងធ្វើអីទៀតណាវាមានតែប៉ុណ្ណឹងណាអានេះមិននិយាយទេឯងនឹងយ៉ាងមិនចេះចេញមកខុសគេខុសឯងមែនទេចង់និយាយណែនាំដាស់តឿនអ្វីក៏ដោយវាមានក្របខណ្ឌឲ្យច្បាស់លាស់កុំចេះតែធ្វើតតគ្នាតាមគ្នាអានឹងអញ្ចឹងតែនិយាយត្រង់ឲ្យទូលយកបានប៉ុន្មានអានឹងរឿងរបស់ខ្លួនឯងខឹងក៏ខឹងចុះប៉ានេះជួយដាស់តឿនថាយើងរស់នៅនេះវាគ្មានវិជ្ជាអីទៅទេអស់ថ្ងៃនេះជូនប្រមាណក៏ដោយវល់លៀនប្រមាណក៏ដោយឃើញមហាសភ័យក្នុងភពលោកស្លាប់ទៅមិនដែលណាយកវល់លៀននឹងទៅជាមួយផងងាប់ចោលទេអត់អស់មានសល់អីមានមហាសភ័យខ្លះគេមិនទៅយកផងទ្រព្យសម្បត្តិគេមិនចែកកូនចៅទេចេញមហាសភ័យក្នុងពិភពលោកខ្លះ
ទ្រព្យសម្បត្តិគេតែកូនចៅគេមិនចែកឲ្យផងមិនងប់ហៅអង្គការស្របបរិសុទ្ធមកយកទ្រព្យនឹងចែកទាំងអស់ចែកដើម្បីយកទៅចែកចាយអ្នកនៅតាមប្រទេសជុំវិញពិភពលោកក្រីក្រនឹងចែកទៅបរិច្ចាគទ្រព្យសម្បត្តិនឹងមកអត់មានទុកជាគេដល់កូនណាចៅទេហេតុអីបានអញ្ចឹងអ្នកមានខ្លះគេធ្វើអញ្ចឹងព្រោះគេគេបានចែកគេមរតកឲ្យកូនចៅគឺគេចែកចំណេះឲ្យកូនចៅគេរួចហើយកូនចៅគេបង្រៀនឲ្យមានចំណេះមានជំនាញអ្នកឯងចេះរួចដល់ខ្លួនឯងកុំចាំរួចដល់ទីពឹងទ្រព្យសម្បត្តិម៉ែឪគឺត្រូវរៀនរួចដល់ខ្លួនឯងនេះអានឹងវាត្រូវធေါ်ព្រះខ្លួនទីពឹងខ្លួនណែដូចក្នុងតកូលអញ្ចឹងណាបើម៉ែឪមានកំណត់ទៅបង្រៀនកូនឲ្យមានចំណេះជំនាញឲ្យវាចេះរួចខ្លួនវាកុំរួចនៅឲ្យរួចនៅនឹងគៀមយើងមួយថ្ងៃមួយថ្ងៃអើយហត់ណាស់កូនខ្ញុំមីនេះអានោះអើយគាត់តែពីចង់បាននេះចង់បាននោះសពទីនេះទីនោះសពអើហ្នឹងវាសំរឹកយើងនោះឯងសំកាយោយើងនោះឯងបរិញ្ញកូនឲ្យទីអញ្ចឹងដល់កូនទីទៅតាំងសូចហើយខ្លះបរិញ្ញកូននៅក្តោបមិនហ៊ានបដោយកូនទេខ្លាចហ្នឹងហើយនៅទៅដោយអាត្មាច្រើនស្ដីឲ្យយាយខ្លះអញ្ចឹងណាស្រឡាញ់កូនតែដាំតែស្លហ្នឹងមិនឲ្យកូនធ្វើទេដល់កូនវាធំចេះដាំស្លនៅតែហត់ខ្លួនឯងដាំស្លរញីរញ័រនៅតែចូលចក្រានថាមិនចឹងនៅតែចូលចក្រានកូនវាមិនចេះធ្វើបើវាធ្វើបដោយវាទៅវាធ្វើមិនឆ្ងាញ់ធ្វើមិនកើតទេដល់តែទៅធ្វើអីចុះបងប់ទៅវាបានអីស៊ីយើងគិតមើលមើលឆោតអីឆោតនៅតែខ្វល់អានេះអាតែវិចិត្រនោះវាចំពាក់អញ្ចឹងអីចុះបើបរៀនកូនឲ្យចេះពីដឹងក្តីមកទៅវាចេះដាំចេះស្លទៅយើងវាមិនធូរម៉ែឪវាមិនកាត់កង្វល់ឲ្យបដោយវាទៅស្លទៅវាឆ្ងាញ់ឆ្ងាញ់ប្រាប់វាទៅថ្ងៃនេះស្លមិនកើតថ្ងៃស្អែកស្លទៀតនេះអានេះខ្វះគ្រឿងនេះថែមនេះទៀតយូរយូរវាចេះហើយហើយដល់គេបង្រៀនគេតរហប់ឆ្នាំមិនដល់បានចេះហើយឯងចង់ឲ្យដាក់ភ្លាមចេះភ្លាមហើយដល់មិនចេះមិនបានដូចចិត្តណោះហើយចេះទៅនេះជុំកាត់ស្ដីឲ្យគេទៀតណាអញខ្ពើមរឹកថយថាយកទៅទៀតណារឹកថ្ងៃនេះគ្មានកើតកើទេណាធ្វើការសេះអាលេសេះអាលេលេអាលើអាលេអាលើណាស្ដីឲ្យគ្នាទៀតជុំកាត់បំបាក់ទឹកចិត្តគ្នាទៀតមិនលើកទឹកចិត្តគ្នាចាំមកកំណត់ខ្មែរយើងពីសម័យមួយទៅសម័យមួយពេលខ្លះវារៀងខុសកោកដែររឿងការគ្រប់គ្រងកូនចៅអាតែជំងឺទូឯងអញចេះអញដឹងទាំងអស់អាហ្នឹងអញ្ចឹងដល់អញ្ចឹងគ្មានអាណាដឹងអាណាចេះជាងខ្លួនទេអាហ្នឹងវានៅតែអញ្ចឹងតែមានអីហត់តែខ្លួនឯងហ្នឹងសំទុកដាក់តែខ្លួនឯងហ្នឹងវាមានតែអីអាហ្នឹងវាមានអញ្ចឹងមានសំទុកដាក់ខ្លួនឯងបើបើចេះទាំងអស់គ្នាច្រើនមានអីវាមានប្របាក់អីហើយតែចេះតែម្នាក់ឯងញាប់ឲ្យដូចព្រះស្រួលបងបងលោកមិនលោកត្រាស់ដឹងមកព្រះអង្គកពូលមនុស្សមែនប៉ុន្តែព្រះអង្គមិនមែនស្អីស្អីក៏តថាគតទេអត់ទេគេទេព្រះអង្គបំបឹកណែនាំរហូតបង្កើតគេហៅថាសាវកឆ្នាំ80អង្គឲ្យបានយល់ដឹងផ្លូវបដិបត្តិត្រង់ត្រូវល្អឲ្យនិមន្តទៅទីកន្លែងផ្សេងមកអង្គដើម្បីផ្សាយសាសនាព្រះអង្គគ្រាន់តែជាបង្គោលគេទេមិនមែនថាណែអ្នកទាំងអស់គ្នាចេះដឹងហើយនៅស្ងៀមស្អីស្អីស្រាច់តែតថាគតអ្នកសម្ញាថាអត់ទេបើទៅសួរព្រះចរន្តពេកព្រះថាឲ្យវិញថាឲ្យពិខុសទាំងឡាយកិច្ចការខ្លះអ្នកទាំងអស់គ្នាត្រូវចេះអាកាត់ដោយខ្លួនឯងខ្លះទៅកុំចេះតែមកសួរតថាគតស្អីបន្តិចក៏តថាគតស្អីបន្តិចក៏តថាគតតើលោកថាវិញលោកថាកិច្ចការខ្លះអ្នកទាំងអស់គ្នាពិចារណាទៅថាបើផ្លូវនឹងបដិបត្តិឲ្យនាំមនុស្សសេចក្តីសុខសេចក្តីចម្រើនប្រះចាកទោសធ្វើទៅកុំមកចាំបាច់សួរតថាគតព្រះអង្គអានឹងធ្វើកើតទេអត់ព្រះអង្គអានឹងធ្វើបានអត់ងាប់ហើយអានឹងចប់ហើយអញ្ចឹងឲ្យវាមានកំណត់អញ្ចឹងអា
នឹងមេគាប្រពុតគេហៅមេគាបៃតាប្រជាធិបតេយ្យព្រះប្រជាធិបតេយ្យពេញទីព្រះហើយបង្រៀនមនុស្សឲ្យមានទីពឹងខ្លួនឯងហើយយើងនេះមានណាបង្រៀនតឲ្យតទីពឹងតម្នាក់ពីរនាក់បើវត្តមួយនឹងទីពឹងតជ្រៀតមួយនឹងអស់តជ្រៀតមួយវត្តខ្ញុំសូនឆឹងឲ្យអស់ជ្រៀតមួយនេះតាំងមកអស់អស់អ្នកគ្រប់គ្រងមួយចប់ហើយហើយចាអត់ផ្សេងគេវាងាប់ទៅណាអស់ទៅវាព្រមធ្វើផងណាហើយតកោះភ្នោអាអ្នកហ្នឹងមកធ្វើវិញទៀតឯម៉េចគំនិតហ្នឹងវានៅតែឆោតហ្នឹងចុះមានតែមុខកោតបដោះមនុស្សឲ្យច្រើនទៅណាអ្នកចេះអ្នកដឹងណាគំនៅក្រាញ់តែអញណាបើចោតិការហ្នឹងប្រៀនបដោះគំនិតទៅគំនៅតែអញចោតិការល្អជាងគេមានតែអញមិនល្អគេធ្វើខុសពីអញវាមិនល្អក៏មានគំនិតអញ្ចឹងមនុស្សវាមានចំណេះមានជំនាញមានទេពកោសលផ្សេងគ្នាបដោយគេធ្វើទៅខុសខ្លះត្រូវខ្លះយើងណែនាំទៅយូរៗវាល្អដែរមិនងាប់ទៅវិជ្ជាទៅជាមួយឯណាត្រូវរៀនបដោះមនុស្សឲ្យចេះជួយគ្នាងាប់មួយសល់អ្នកមួយទៀតតគ្នាបដោះមនុស្សតគ្នាអាហ្នឹងបានវាប្រសើរដូចពុទ្ធសាសនាអញ្ចឹងណាពុទ្ធសាសនាដែលរីកចម្រើនឬទៅមុខហ្នឹងដោយសារអីមកទល់រាល់ថ្ងៃហ្នឹង2562ឆ្នាំឯងដោយសារអីដោយសារថាយើងមានធនធានប្រសង់អ្នកចេះដឹងបន្តខំប្រឹងរៀនប្រសង់សម័យមុនអស់មួយសារទៅមកសម័យក្រោយបន្តទៀតមកដល់អញ្ចឹងអាហ្នឹងវាចេះតែទៅបន្តគ្នាចាំបើអស់អ្នកចេះអស់អ្នកដឹងចាប់ហើយមានអីទៀតមានអីមានធ្លាក់ចុះហើយយើងអត់រៀនធម៌តដែលតដែលប៉ុន្តែអត់យល់អញ្ចឹងហើយកិច្ចនៃការអប់រំនេះវាសំខាន់ក្នុងពុទ្ធសាសនាអានឹងដែលយើងត្រូវយល់ទាំងអស់គ្នាហើយវិលមកវិញរឿងកិច្ចការបដិបត្តិយើងនឹងចង់បញ្ជាក់ពីការទូលមានចិត្តទូលមានខ្លួនយើងនឹងចឹងណាត្រូវរៀនទីពឹងខ្លួនឯងត្រូវរៀនទីពឹងខ្លួនឯងសួរថាទីបំផុតនៃជីវិតយើងសួរថាកូនជួយកើតទេប្តីជួយកើតទេញាតិជួយយើងបានទេទ្រព្យសម្បត្តិដែលមានទាំងប្រមាណនឹងជួយយើងបានអត់ថាអត់បានទាំងអស់អត់មានអ្នកណាជួយយើងបានមានតែកុសលធម៌នឹងឯងដែលជាទីពឹងជាកល្យាណមិត្តដ៏ប្រសើររបស់យើងណាអញ្ចឹងមិនថាការអប់រំទូលមានចិត្តអញ្ចឹងមិនថាការដែលយើងចម្រះចិត្តរបស់យើងនេះការអង្គុយសមាធិនេះគឺជាឧបការៈមួយដ៏សំខាន់ណាស់សម្រាប់ជីវិតប្រចាំថ្ងៃរបស់យើងអញ្ចឹងការចម្រើនការបដិបត្តិនេះសម្លឹងមើលចិត្តខ្លួនយើងទូលមានចិត្តខ្លួនយើងហើយចង់បន្ថែមចំណុចសំខាន់2ក្នុងព្រឹកនេះណានិយាយណាចង់បន្ថែមចំណុចសំខាន់2ក្នុងការចម្រើនបប្រតិបត្តិទី1ក្នុងការចម្រើនយោគីវចរទាំងឡាយដែលប្រកបដោយញាណនិងប្រកបដោយញាណអទស្សនៈតើញាណនិងញាណអទស្សនៈខុសគ្នាបែបម៉េចក្នុងការអង្គុយចម្រើនបប្រតិបត្តិនេះជាទូទៅបើយើងនិយាយពីអាណាបានសតិវាមានអង្គធម៌3ក្នុងណាស់ឯទី1សតិទី2ញាណទី3អារម្មណ៍ណាសតិរលឹកឲ្យខ្យល់ញៀនកំណត់ដឹងជាក់ច្បាស់នៅខ្យល់មិនឲ្យចិត្តឃ្លាតទៅកាន់អារម្មណ៍ដតីដល់អារម្មណ៍មានអារម្មណ៍តែមួយគឺជាមួយនឹងខ្យល់ដង្ហើមចេញចូលអញ្ចឹងនៅក្នុងការចម្រើនណាសមថារម្មណ៍អារម្មណ៍នៃសមថៈដែលធ្វើឲ្យការស្ងប់កាយស្ងប់ចិត្តគឺតោងយកមកញៀនជាធំក្នុងការកំណត់ដឹងនៅកម្មដ្ឋានដែលខ្លួនកំពុងតែចម្រើនដូចយាយតាប្រកាសណាព្រះអង្គកំពុងតែអង្គុយចម្រើនហ្នឹងមាននៅញៀនជាគ្រឿងកំណត់ដឹង
ញាណអ្នកហ្នឹងគឺមានតែកិរិយាដឹងជាលក្ខណៈដឹងអីដឹងអីគេដឹងកម្មដ្ឋានដឹងដង្ហើមចេញចូលដឹងសភាវៈដែលកើតក្នុងការចម្រើនរបស់ខ្លួនឯងចុះបើមិនដឹងស្មោះឈ្មោះថាអញ្ញាណអ្នកអញ្ញាណអ្នកហ្នឹងវាទៅជាអីវាទៅជាទូមោហៈនិយាយទៅអង្គុយអត់ដឹងមិនដឹងសភាវៈមិនដឹងការចម្រើនវាទៅជាថៃនិមិត្តធៈថៃនិមិត្តធៈលោកលោកប្រៀបមិនយើងរៀននៅក្នុងទ្រឹស្ដីនិយាយសិផាតមានអាចារ្យទេការប្រៀបធៀបប្រៀបដូចជាទឹកដែលមានចកសារាយមែនទេលោកប្រៀបធៀបថៃនិមិត្តធៈប្រៀបដូចជាទឹកដែលមានចកសារាយដល់ទឹកដែលមានចកសារាយវាយ៉ាងម៉េចទឹកហ្នឹងនេះទឹកមានចកសារាយថ្លាល្អណាក្រមមិនថាមិនថ្លាអើវាបាំងចិត្តឆឹងងឹតអស់ហើយយើងបោះដំដីបោះដំគ្រោះទៅផ្លុងចូលទៅហើយវាមិនចូលទៅចុះវាចិត្តបាត់វិញអាហ្នឹងចង់និយាយពីយើងអង្គុយសមាធិហ្នឹងណាអាត្មាចង់ប្រៀបកន្លែងហ្នឹងឲ្យស្ដាប់ថានៅពេលយើងអង្គុយថ្មិចអង្គុយថ្មិចថ្មិចសាចិត្តហ្នឹងវាផ្លុងបាត់ទៅសាឆឹងបាត់ទៅដូចគ្នាអញ្ចឹងអត់ដឹងថាខ្យល់ហ្នឹងវាកើតតែមិនអត់ដឹងសភាវៈហ្នឹងវាកើតតែមិនដាក់ទៅដល់សឹមស្រួលឆឹងទៅហ្មងណាដូចជាចកសារាយដែលបាត់ទឹកអញ្ចឹងអញ្ចឹងអាចកសារាយហ្នឹងប្រៀបដូចជាទួថៃនិមិត្តធៈហ្នឹងអញ្ចឹងណាវាបាត់អីបាត់ចិត្តយើងហ៎ទឹកចិត្តយើងមិនឲ្យមានពលឺមិនឲ្យឃើញដល់ពេលអាចកសារាយបាត់ចិត្តទឹកអស់ហ្នឹងយើងមើលឃើញទឹកហ៎អត់ឃើញទឹកទេឃើញតែចកសារាយមិនឃើញទេណាវាចិត្តឈឹងហ្មងហើយអាចកសារាយហ្នឹងអាណាក្រាំងគឺក្រាស់មែនទេហ្នឹងវេកពេលខ្លាំងគប់អាដុំថ្មអីល្មមមនៅតើហ្នឹងទៀតអត់ចប់ទៀតណាមានណាអញ្ចឹងលោកព្រាបអាចិត្តរបស់យើងនឹងពេលខ្លះដល់វាជ្រុបជាមួយនឹងនិវរណធោះថៃនិមិត្តធៈអាភិបងោកងុយភាពខ្ជិលច្អោអានឹងអាតសាយខ្ជិលវាជាកោសច្ចៈធោះណាភាពខ្ជិលច្អោហៅថាកោសច្ចៈដល់អាងោកងុយល្ងុយតដេកអង្គុយចិត្តងោកជាងោករលត់សតិមិនឈប់អានឹងគឺថៃនិមិត្តធៈឃើញទេដល់ចូលទៅឈឹងស្រុបមានដឹងអីទាំងអស់អត់ដឹងទេអាស្គាល់សភាវៈអាហ្នឹងហើយគេហៅថាមោហៈអញ្ញាណៈដល់អញ្ចឹងវាទៅបំផ្លាញសតិហើយសតិហ្នឹងអត់អាចកំណត់ដឹងបានណាមានឲ្យដឹងទៀតបើអង្គុយឈឹងបាត់ទៅហើយយើងមើលរាល់អ្នកអង្គុយលុតសតិមានដឹងអីអត់មានដឹងទេដល់ទៅអស់មកចំហាយអស់ចិត្តអស់ចង់មកទៅបានដាក់ចុះមកវិញហីអញទៅដល់ណាឲ្យមិញដូចទូកនៅកដាលតលេកដាលសមុទ្រហ្នឹងណាហីដាក់ណាក្បាលអាណាតសាមែនទេអានេះជាសភាវៈប៉ិតអានេះមិនដឹងដឹងក្បាលឯណាសរសៃឯណាទឹះជើងទឹះត្បូងឯណាដូចអ្នកខ្លះអញ្ចឹងណាដែលដេកជ្រុបល្ងុយទៅជួងកាលមកជ្រុបភ្ញាក់ឡើងមកភេងភាំងភេងភាំងដឹងអាណាទឹះលិចទឹះកើតជួងកាលមិននៅក្នុងបន្ទប់ប្រហែលដើរបុកស្វាមិនស្គាល់ស្វាទៀតមានអានេះអញ្ចឹងដែរហើយបើវាជ្រុបមែនតែនមកបើសិនជាអ្នកភ័យនិមិត្តធាក់ហ្នឹងគ្រប់សង្កត់ខ្លាំងហើយយល់ណាធ្វើយ៉ាងម៉េចពេលខ្លះដល់តែពេលអង្គុយធរនឹងចាប់អង្គុយស្ងាប់ហើយប៉ិនអត់អង្គុយធរស្វាងចេះប៉ិនអត់ចាប់ប្រាំអង្គុយធរដឹងដល់ម៉េចចិត្តរងុយតែមកណាអាហ្នឹងវាជ្រុបជ្រុលហួសហើយអញ្ចឹងហើយបានថាកុំអោយបាក់ផ្នត់កំណត់នៅពេលហ្នឹងរងុយល្មមល្មមកុំនៅងោកងុយទៅខកឈរឡើងណាបើឈរហើយវាមិនតាន់ស្វាងទៀតដើរចង្ក្រមដើរចង្ក្រម4 5ជុំ10ជុំទៅស្វាងមកចាំចូលមកអង្គុយវិញបើចង្ក្រមហើយវាមិនស្វាងទៀតអាហ្នឹងវាយ៉ាប់យើងមែនតើហើយដើរឲ្យនៅបើកភ្នែកចង់រួចទៀតយ៉ាប់យើងមែនតើហើយអញ្ចឹងថាធ្វើម៉េចតែលុបមុខចេញណាតែលុបមុខតែងូតទឹក
ឲ្យស្រឡះចេញហើយកុំតនៅកន្លែងណាផ្អែកផ្អែកហើយកុំតនៅកន្លែងណាល្ងិតល្ងិតទៅជាយាមនៅកន្លែងណាស្រឡះស្រឡះភ្លឺភ្លឺព្រោះអារោគតសៃខ្ជិលកោសច្ចៈអាល្ងុយនេះតើបានអាកន្លែងណាផ្អែកផ្អែកនឹងចាំមើលទៅហើយផ្អែកតែខ្នងបន្តិចនឹងស្រមតឥឡូវនោះហើយបើថាកន្លែងណាល្ងិតល្ងិតទៀតវាដូចមុនសណ្ដំអញ្ចឹងធ្វើឲ្យភ្នែកភ្នែកនឹងទន់បាក់រួចឯងជឿចឹងហ្នឹងនិយាយជឿចឹងហ្នឹងសាបមិនចឹងឥឡូវហ្នឹងហើយគ្មានរថយន្តឃើញទេងក់ងើកងក់ងើកនៅហ្នឹងគ្មានពួកអត់មានដឹងអីកើតអញ្ចឹងត្រូវរៀនកាច់ចិត្តហ្នឹងចឹងហ្នឹងកុំឲ្យវាធ្លាប់តែធ្លាប់វាបាក់កែហ៎ជំងឺវាថាជំងឺវិញមកថាវាលប់វិញពិបាកជាបាលបើជាបាលវាឈឺល្មមមកមិនសូវអីប៉ុន្តែលប់នេះវាពិបាកជាបាលចឹងត្រូវប្រយ័ត្នប្រយ័ត្នចិត្តអញ្ចឹងញាណអ្នកហ្នឹងគឺមានកិរិយាការដឹងណាការដឹងមានកិរិយាការដឹងជាលក្ខណៈដឹងគ្រប់ការទាំងពួងដឹងក្នុងការដើរដឹងក្នុងការអង្គុយដឹងក្នុងការដេកដឹងក្នុងការចម្រើនជាអ្នកមានសតិជាប្រកបដីអានេះក្នុងការចម្រើនហ្នឹងរលឹកចញ្ញាណទស្សនៈញាណទស្សនៈសំដៅទៅលើទូវិបស្សនាបញ្ញាណាយណាសំដៅទៅលើញាណទស្សនៈហ្នឹងបានន័យថាការកំណត់ដឹងការឃើញលក្ខណៈបើនិយាយពីអង្គនៃឈានគេហៅថាលក្ខណោបនិឈានណាវិបស្សនាបញ្ញាអឥឡូវអាត្មាប្រៀបធៀបនឹងសំដែងតាមប្រយុទ្ធជាមួយសភាវៈរបស់យើងឲ្យយល់ងាយយល់បន្តិចពញាថាទ្រឹស្ដីយើងប្រហែលជាពិបាកយល់ឥឡូវនិយាយពីសភាវៈផ្ទាល់ដែលយើងកំពុងអង្គុយចម្រើននៅពេលណាដែលយើងចម្រើនកំណត់ដឹងខ្យល់ដង្ហើមចេញនិងខ្យល់ដង្ហើមចូលតាមរបៀបនៃខ្យល់វិរៈឡើងចុះខ្យល់តាមលំដាប់ថ្នាក់វែងខ្លីរហូតដល់ខ្យល់អត់ខ្យល់ស្ងប់រហូតដល់ខ្យល់នឹងវានឹងវាលែងមានកិរិយាកើតលែងមានកិរិយារលត់លែងមានខ្យល់ក្រុតក្រៀតអីអស់ស្មើនៅគាត់សម្គាល់នៅសោយអារម្មណ៍ជាសុខដំបងឡើយផុតពីខ្យល់ក្រុតក្រៀតវាកាត់បៃតេមែនទេកាត់បៃតេនៅពេលណាដែលខ្យល់ក្រុតក្រៀតរលត់ទៅកាត់បៃតេបៃតេខ្លះវាមាន5ប្រភេទដែលយើងធ្លាប់បានរៀនហើយណាបៃតេខ្លះមិនមែនថាឲ្យទៅដល់ត្រជាក់បានគេហៅថាបៃតេទេមែនអញ្ចឹងឯងឃើញអ្នកខ្លះចំណាំតែអញ្ចឹងឲ្យទៅមានត្រជាក់បានគេហៅថាបៃតេប៉ុន្តែអត់តាន់ស្គាល់ថាបៃតេនេះមិនមែនឲ្យទៅត្រជាក់បានគេហៅថាបៃតេទេមែនទេនិយាយធ្លាប់តែច្រឡំអ្នកទាំងអស់គ្នាមែនទេច្រឡំទេបាទនោះច្រឡំច្រឡំមែនមិនច្រឡំលេងលេងច្រឡំមែនទេហើយភាកច្រើនអញ្ចឹងបៃតេហ្នឹងមិនមែនថាឲ្យតែត្រជាក់បានគេហៅថាបៃតេទេបៃតេដែលត្រជាក់អាភាកច្រើនដំបូងវាកាត់ពីចំណុចអ្នកដែលត្រជាក់ទី1ពេលដែលស្ងប់ខ្យល់ដំបូងមួយទៀតគឺបៃតេក្នុងអង្គឈានដែលកំពុងទៅចូលកាន់ឈានប៉ុន្តែបៃតេមួយទៀតវាកាត់ជាអចិន្ត្រៃយ៍របស់យោគីវចរដែលចម្រើនជាអ្នកជាកាលអចិន្ត្រៃយ៍វាអត់មានត្រជាក់ទេគឺមានតែកិរិយាស្រាលខ្លួនហ្មងចូលទៅកាន់អារម្មណ៍ខ្យល់ហ្នឹងគឺកាយនឹងស្រាលឡើងអណ្ដែតឡើងហាក់ដូចជាអត់មានអីជាគ្រឿងទេសតល់គឺវាស្រឡះហើយវាស្រាលដូចផើតដូចអណ្ដែតឡើងហ្មងមានទេមានអញ្ចឹងទេអាហ្នឹងក៏បៃតេដែរអាហ្នឹងបៃតេជាប្រចាំតែយើងអត់បានគិតទេអាត្មាធ្លាប់ដឹងច្រើនហើយចំណុចហ្នឹងសំគាល់ថាឲ្យទៅត្រជាក់បានគេហៅថាបៃតេប៉ុន្តែមិនអញ្ចឹងទេមិនមែនឲ្យទៅត្រជាក់បានបៃតេហ្នឹងស្ដាប់ឲ្យតន់ណាយើណាណាមេរៀននេះមេរៀនតាមលំដាប់ទៅរៀនឲ្យយល់តាមថ្នាក់ថ្នាក់នឹងថាយល់ហ
អាត្មាខ្ញុំកណាជឿថាយាយយាយប្រកបជាមានអាហ្នឹងច្រើនជាងគេប្រហែលជាមានច្រើនជាងតិចផងអាចចម្រើនទៅស្រាលខ្លួនផើតផើតជួងកាលមានយាយខ្លះអង្គុយទៅមានអារម្មណ៍ថាខ្លួនឯងដូចអង្គុយដូចដែតឡើងដូចចង់ផុតពីហៅពីកំរាលហៅពីកតេលអីចឹងទៅអាហ្នឹងហើយជាបៃតេនៅគ្រាន់តែបៃតេវាតាមប្រភេទដែលយើងបានរៀនចឹងខណ្ឌកាបៃតេអកណ្ឌកាបៃតេខតកាបៃតេអបេងគាបៃតេផរណាបៃតេអញ្ចឹងវាមានគណៈគណៈរបស់វាបៃតេហ្នឹងបៃតេខ្លះកើតមកព្រឺមកខ្ញាបៃតេខ្លះកើតមកឆាវមកតិចស្រេបមកកណាត់កណាត់មកជុំកាលទៅកើតដូចជាទឹករលកបោកសាយមកតិចចេញពីក្នុងកាយមកជុំកាលទៅផើតឡើងដូចជាអណ្ដែតឡើងដូចបៃផ្សែងអញ្ចឹងវាផើតឡើងដូចយើងបុយដែលយើងអត់មកយើងឃើញផ្សែងប៉ោងឡើងឬក៏ដូចជាកោដែលត្រូវខ្យល់បោកឡើងទៅលើអញ្ចឹងនៅពេលដែលយើងចម្រើនទៅមានអារម្មណ៍ថានៅហ្នឹងអត់មានចង់និយាយថាបញ្ញាចាក់ខអាពេលហ្នឹងមិនមែនឃើញដោយភ្នែកទេពេលយើងអង្គុយបាត់ភ្នែកមែនទេចុះឃើញដោយអីថាឃើញដោយមโนទ្វាមโนទ្វាហ្នឹងមានបញ្ញាចាក់ខក្នុងហ្នឹងឃើញចុះអញអង្គុយដូចមានអារម្មណ៍ថាដូចឃើញខ្លួនឯងដែរតាមានអ្នកខ្លះឃើញដូចខ្លួនឯងអង្គុយធัวទៀតក៏មានដែរឃើញដូចពងអង្គុយទល់មុខគ្នាមាននិយាយខ្លះធ្លាប់អង្គុយទៅឃើញអញ្ចឹងមានទេមានជួងកាលម្ដងកាលជួងកាលឃើញມັນឃើញដូចអង្គុយទល់មុខគ្នាហ្នឹងទេជួងកាលឃើញនេះខ្លួនឯងអង្គុយដូចមានអារម្មណ៍ថាដូចវាណែតឡើងដូចផើតឡើងសួរថាអ្នកណាអ្នកឃើញបើយើងថ្មិចភ្នែកឯងណែកបាត់ចិត្តហើយហ្នឹងមានអីឃើញអាហ្នឹងឯងគេហៅថាមโนទ្វាទ្វាចិត្តហ្នឹងវាជាអ្នកកំណត់ដឹងជាអ្នកឃើញកំណត់ឃើញតោងយកដល់ញៀនអទស្សនៈដល់ញៀនញៀនហ្នឹងហៅថាញៀនហើយអាការឃើញទាំងអស់ហ្នឹងឃើញរឹងឃើញរាវក្តៅលហើយដែលយើងកំពុងចម្រើនហ្នឹងអាហ្នឹងគេហៅថាញៀនអទស្សនៈអាមួយញៀនគាត់តែកិរិយាកំណត់ដឹងឯងតែញៀនអទស្សនៈសំដៅទៅលើវិបស្សនាបញ្ញាយើងចម្រើនទៅកំណត់ដឹងខ្យល់ឡើងខ្យល់ចុះយូរយូរទៅវាអត់មានឃើញអីយូរយូរឃើញតែខ្យល់តែមួយចិត្តតែមួយដែលគួយចម្រើនទៅយូរអស់រលីអត់មានសេះសល់អីឃើញតែខ្យល់តិចហើយចិត្តនឹងកំណត់ដឹងខ្យល់នឹងមានតែប៉ុណ្ណឹងដល់យូរយូរវិបស្សនាបញ្ញាឃើញដល់ញាណអទស្សនៈឃើញថាអូតាមពិតទៅយើងខណ្ឌ5នេះអត់មានអីផងតែទេអត់មានស្តាប់អត់មានបុគ្គលខ្លួនប្រាណអញឯងយើងគេណាអត់មានស្រីប្រុសមានតែរូបហើយនឹងនាមណាចម្រើនទៅឃើញតែអញ្ចឹងស្អីជារូបខ្យល់នេះជារូបចិត្តយើងជាអ្នកកំណត់ដឹងខ្យល់ដែលកើតនេះជានាមហើយដល់អញ្ចឹងកំណត់ឃើញដោយញាណអទស្សនៈបន្តទៀតឃើញថារូបនឹងនាមនេះកើតហើយក៏រលត់ហើយក៏កើតតាមហេតុតាមបច្ច័យរបស់វាយើងអត់មានទប់អត់មានខាត់កើតខ្លួនវារលត់ទៅខ្លួនវាណែអាការឃើញបែបក្នុងការកើតរលត់បែបហ្នឹងអាហ្នឹងហើយគេហៅថាញាណអទស្សនៈបន្តហ្នឹងយើងយើងញែកគ្នាច្បាស់ញៀននឹងញៀនអទស្សនៈញៀនសំដៅទៅលើសមថៈអារម្មណ៍នៃការស្ងប់ក្នុងការចម្រើនដោយញៀនអទស្សនៈសំដៅទៅលើវិបស្សនាបញ្ញាដែលឃើញលក្ខណៈការកើតការរលត់ការបែកធ្លាយនៃរូបនិងនាមកំពុងតែចម្រើនអាហ្នឹងគេហៅថាញៀនអទស្សនៈណាញៀនអទស្សនៈសំដៅទៅលើតួវិបស្សនាបញ្ញាដែលយកគីវចរបានចម្រើនបើយើងសិក្សាអំពីអនុបស្សនា7មានអីខ្លះអនិច្ចានុបស្សនាទុក្ខានុបស្សនាអនត្តានុបស្សនាវិរិយគានុបស្សនានិព្វទានុបស្សនាហើយទៀតណាញរោធានុបស្សនាបដិនិស្សគានុបស្សនាណាអញ្ចឹង
តាមលំដាប់កើតដបងឡើយអនុបស្សនា7កើតវិបស្សនា3មុនណាទី1កើតឃើញអនិច្ចានុបស្សនាកិរិយាប្រែប្រួលមិនទៀងកិរិយាមិនទៀងនៃសង្ខារទាំងឡាយខ្យល់ទាំងឡាយដែលយើងបានចម្រើនមកនោះឃើញថាទៀងឯក្នុងកាយយើងតាំងពីចម្រើនមកនោះឃើញថាខ្យល់មិនទៀងឯលក្ខណៈការឃើញមិនទៀងអាមួយញៀននេះអង្គុយគឺថាពីអង្គុយដល់កើតលុបប៉ុន្តែអត់ឃើញការលក្ខណៈមិនទៀងឯចង់ចង់ញៀនឲ្យដាច់ណាកុំឲ្យផន់ច្រឡំគ្នាអត់ឃើញការមិនទៀងទេគាត់ថាដឹងខ្យល់កើតខ្យល់លុបចោលវិញចាស់លេចប៉ុន្តែអត់បានដឹងថាវាមិនទៀងយ៉ាងម៉េចទេពេលយើងអង្គុយដបងមែនទេអត់ឃើញទេដឹងចាស់ខ្យល់វិញចោលខ្លីប៉ុន្តែគាត់ថាមិនដឹងចង់យកញៀនហ្នឹងចង់និយាយថាគាត់ថាមិនដឹងទេដល់តែញៀនអទេសនាអង្គុយយូរទេខ្យល់នេះអង្គុយយូរយូរដល់អត់មានអីសោះមានតែអស់ទៅសូន្យទៅនេះសត្វតោនេះជីវោអស់ទៅសូន្យទៅណែអត់តែយ៉ាងវិញយ៉ាងកើតឡើងហើយរលត់ទៅវិញតាំងហើយបែកធ្លាយទៅវិញវាអត់មានឃើញអីសោះមានតែការកើតនិងការរលត់ឃើញទៅដល់អញ្ចឹងឃើញអនិច្ចានុបស្សនាដូចមិនទៀងសោះខ្យល់ហ្នឹងអានេះហើយថាតែញៀនអទេសនាអាការឃើញមិនទៀងរបស់ខ្យល់ដែលកើតរលត់ម្ដងវាសឹកម្ដងវាទុកម្ដងវាកើតម្ដងវាបែកធ្លាយទៅវាអត់មានទៀងទាត់គេហើយឃើញតាក់ពីខ្លួនឯងចម្រើនមកឃើញថាខ្យល់ហ្នឹងនៅតែដដែលទេខ្យល់ហ្នឹងនៅតែដដែលទេខ្យល់ហ្នឹងថាអត់ទេចម្រើនរហូតមកខ្លះ2 3ឆ្នាំមកអត់ដែលឃើញខ្យល់នៅតែដដែលតែខ្យល់នៅតែខ្យល់ប៉ុន្តែចង់ញៀនសភាវៈដែលខ្យល់កើតវាអត់មាននៅតែដដែលទេនេះអញ្ចឹងឃើញការប្រែប្រួលរបស់អនិច្ចានុបស្សនាឃើញសង្ខារមិនទៀងដល់អញ្ចឹងឃើញការប្រព្រឹត្តទៅជាទុកឃើញថារូបនេះជាទុកចម្រើនទៅស្គាល់សភាវៈទុកកើតឡើងក្នុងខណ្ឌទាំងឡាយ5ឃើញដល់រូបនេះនាមនេះជាទុកទុកនឹងមិនកើតព្រោះសេចក្តីប្រាថ្នាសេចក្តីប្រកាន់ក្នុងរូបនឹងថាជារបស់អញគួងហែងដល់អញ្ចឹងទៅឃើញជាទុកកើតឡើងដោយញាណទស្សនៈដល់អញ្ចឹងឃើញមួយទៀតឃើញនៅអនត្តានុបស្សនាឃើញថាជាសង្ខារគ្មានខ្លឹមសារមិនលុះក្នុងអំណាចនៃជនណាក្នុងអត្តភាពកំពុងចម្រើននឹងឃើញថាខ្យល់នឹងវាកើតខ្លួនវារលត់ទៅខ្លួនវាទោះបីយើងបង្កប់បញ្ជាទោះបីយើងមិនចង់ឲ្យកើតមិនចង់ឲ្យរលត់ក៏វាកើតរលត់ខ្លួនវាយើងមានអីគ្រាន់តែកំណត់ដល់ការកើតការរលត់ការបែកធ្លាយតើសួរថាខ្យល់នឹងកើតនៅណាអ្នកឲ្យកើតតើទេកើតខ្លួនវាហើយចាំវារលត់ទៅវិញណាអ្នកឲ្យរលត់ថាទេវារលត់ទៅខ្លួនវាបើវាមិនកើតទោះបីយើងចង់ឲ្យកើតក៏អត់ទោះបីវារលត់ទៅយើងមិនចង់ឲ្យវារលត់ក៏វាអត់រលត់គេទេវាទៅអូតូខ្លួនវាអាហ្នឹងហើយគេហៅថាជាសភាវៈធរហេតុអីបានគេហៅថាជាសភាវៈធរព្រោះជាធរកើតឯងរលត់ទៅវិញដោយឯងឯងណាបានគេហៅថាជាសភាវៈសច្ចៈយើងបានរៀនសច្ចៈ6យ៉ាងជាសិផាតមានចាំទេណានៅក្នុងហ្នឹងមានសភាវៈសច្ចៈ1ប៉ិនមិននិយាយសភាវៈ6ទៀតឬ5ទៀតនិយាយតែ1ហ្នឹងសភាវៈសច្ចៈឃើញទេមួយទៀតយើងឃើញអាហ្នឹងមិញហ្នឹងហៅថាសភាវៈសច្ចៈហើយដល់តែយើងសិក្សាពិចារណាទៅទៀតទៅវាចូលនៅក្នុងអីបរមត្ថសច្ចៈចាក់ឃើញចិត្តឃើញចិត្តសឹកឃើញរូបនៅក្នុងហ្នឹងឃើញទេឃើញចិត្តនៅក្នុងហ្នឹងឃើញរូបនៅក្នុងហ្នឹងហៅថាបរមត្ថសច្ចៈរូបបរមត្ថពិតណាក្នុងពេលដែលយើងអង្គុយចម្រើនធាតទាំងឡាយ4ពេលខ្លះកើតជាមួយអ្នកខ្លះអ្នកខ្លះអង្គុយចម្រើនតែមួយភ្នែនទេនៅពេលដែលខ្យល់ហ្នឹងពេលខ្លះវាកើតមកជុំកាលទៅខ្យល់ល្ហើយល្ហើយជុំកាលជួបខ្យល់ក្តៅជុំកាលជួបកាយនឹងហាក់ដូចជាត្រជាក់ជុំកាលជួបកាយនឹងដូចជារឹងអាហ្នឹងហៅថាធាតទាំង4ដែលជាមហាភូតរូប4រឹងរាវក្តៅល្ហើយឃើញទេកើតឡើងហ្នឹងជារូបបរមត្ថណាកើតបរមត្ថសច្ចៈណាយល់ណាបរមត្ថសច្ចៈ
គេប៉ិតទេរឹងប៉ិតទេតែប៉ិតអង្គុយឃើញប៉ិតអញ្ចឹងមិនប៉ិតតាមច្បាប់គឺឃើញប៉ិតអញ្ចឹងហ្មងបើយើងរៀនត្រឹមស្ដីបរមត្ថយើងគ្រាន់តែថាបតវ័យអបោតេជោវាយោគ្រាន់តែដឹងធាតុប៉ុន្តែដាក់ធាតុនឹងលក្ខណៈរឹងរាវក្តៅល្ហើយមិនអត់ដឹងណាអញ្ចឹងបាននិយាយ